ចាក់ឃើញថាថ្ងៃនេះគឺជាថ្ងៃទិវានារីអន្តរជាតិ8មីនាហើយដល់ឡែកនៅថ្ងៃនេះដែរអ្នកខ្ញុំនឹងក្រុមការងារចាប់បានមកដល់នៅផ្លូវមួយដែលលោកអ្នកកំពុងតែទស្សនាឃើញផ្ទាល់នេះគឺតកតងទៅនឹងសកម្មភាពបងបងក្រុមការងារដែលជាបុគ្គលិកក្រុមហ៊ុនសិនត្រីមួយកន្លែងនៅក្នុងខណ្ឌដូនពេញហើយពួកគាត់កំពុងតែបំពេញការងាររបស់ពួកគាត់នៅថ្ងៃនេះផងដែរហើយទីទៀតនេះខ្ញុំនឹងធ្វើកិច្ចសម្ភារជាមួយពួកគាត់ដែលកំពុងតែបំពេញការងារនេះក៏ដូចជាសម្ភារប្រជាពលរដ្ឋមួយចំនួននៅក្នុងរាជធានីភ្នំពេញជុំវិញចានៅថ្ងៃ8មីនានេះចាំមុននឹងអនុញ្ញាតជួបពួកគាត់នេះខ្ញុំសូមបញ្ជាក់ជូនលោកម្នាងដែរយើងឃើញថាស្ថានភាពផ្ទាល់នៅផ្លូវចាក្នុងខណ្ឌដូនពេញក៏ដូចជានៅក្នុងរាជធានីភ្នំពេញមួយចំនួននៅពេលនេះគឺសម្រាប់ព្រឹកនេះផ្ទាល់ចាមានសភាពស្ងប់ស្ងាត់បន្តិចជាងថ្ងៃធម្មតាគណៈដែរយើងឃើញថានៅតាមបណ្ដាក្រុមហ៊ុនឯកជនមួយចំនួនក៏ដូចជាកន្លែងការងារខ្លះនៅក្នុងស្ថាប័នរដ្ឋគឺបានឈប់សម្រាកនៅថ្ងៃ8មីនាទិវានារីអន្តរជាតិនេះហើយប៉ុន្តែដល់ឡាយដូចយើងឃើញថាចានៅតាមសាគរចាក៏ដូចជាក្រុមហ៊ុនឯកជននិងចានៅស្ថាប័នមួយចំនួនទៀតកំពុងតែបំពេញការងារដល់ឡាយចាតតានេះសូមអញ្ជើញលោកនាងចាស់តាមដានទស្សនាកិច្ចសម្ភារជាមួយប្រជាពលរដ្ឋក៏ដូចជាចាស់សាសនុសិស្សមួយចំនួនដែលគាត់កំពុងតែមានវត្តមាននៅពេលនេះដូចតទៅគេឲ្យឈប់តែបងក្រុមហ៊ុនគេមានច្បាប់ឲ្យឈប់តែតែខ្ញុំធ្វើការថ្ងៃបុណ្យហ្នឹងគេឲ្យធ្វើគេគុណលុយឲ្យបើថាយើងធ្វើការបានថ្ងៃបុណ្យមកហ្នឹងក្រុមហ៊ុនគេគុណលុយឲ្យយើងបើប្រែខែបានច្រើនគេឲ្យឈប់បងតែខាងតាមេមករៀងខាងក្រៅវិញណារៀននៅផ្ទះឆ្នាំទៅគ្មានមនុស្សទៅឆ្ងាត់ហ្មងអូនកូវីដចឹងពីណាដើរលេងគេមិនសូវដើរលេងគេច្រើនដើរលេងតាមខេតតាមអីចឹងបើណែបងមិនសូវដឹងមកដឹងនៅនេះដឹងអត់ទៅមានដឹងនៅកោអីអូនណាលក់មិនដាច់ចឹងឯធ្វើម៉េចកុយបៀមដាច់ចឹងចាក់គូបញ្ជាក់ជូនលោកនាងដែរថាយោងតាមអនុក្រឹត្យរបស់រដ្ឋាភិបាលស្ដីពីប្រតិទិនឈប់សម្រាកប្រចាំឆ្នាំ2022របស់គណៈកម្មការនយោបាយចិត្តក៏ដូចជាមន្ត្រីរាជការនៅក្នុងព្រះរាជណាចក្រកម្ពុជានៅថ្ងៃទិវាចានារីអន្តរជាតិ8មីនានេះគឺជាថ្ងៃឈប់សម្រាកមួយថ្ងៃសម្រាប់ពួកគាត់អរគុណច្រើនចំពោះការតាមដានទស្សនារបស់នាងកញ្ញាលូលូស្រីនៅពេលនេះសេចក្តីរាយការណ៍របស់នាងខ្ញុំនិងក្រុមការងារបានបដិទីបញ្ចប់ហើយចាសសូមអរគុណនិងសូមជម្រាបលា